អញ្ចឹងពេលដែលយើងមានជណ្ដើរនៅស្ដាំដៃមកកន្លែងទទួលភ្ញៀវមានវេរ៉ង់ដាអញ្ចឹងមកហើយនេះចូលមកគឺបង decor បែបនេះអីគឺស្អាតខ្លាំងមែនតែនតែម្ដងបងប្អូនអញ្ចឹងបងប្អូនរួចរាន់ឡើងណាយើងកំពុងតែ free ការប្រាក់ឲ្យបងបងរហូតដល់36ខែហើយកក់ដើមមុនតែ10%បងប្រចាំខែក៏តិចដែរកំពុងតែមាន promotion កក់ចំនួនកក់លុយជំនួសឲ្យបងប្អូនចំណេញទ្វេដងទ្វេគុណតែម្ដងអញ្ចឹងបងប្អូនអត់មាននេះពិបាកទេតោះបងមកមើល 3D ប្លង់បន្ទប់ពេញហ្មងអញ្ចឹងខ្ញុំចង់បញ្យល់បងឲ្យយល់ថាចែក condo ពីរជាន់ហ្នឹងរបៀបរបៀបមិនស្មើនឹងបងប្អូនទិញផ្ទះមួយទិញផ្ទះមួយមកល្វែងគឺយើងមានមួយជាន់ទៅពីរជាន់អញ្ចឹងតែអឺស្រួលអងគឺដូចគ្នាបងហើយនឹងទីតាំងនៅលើមហាវិថីព្រះមុនីវង្សនេះទៀតបងបងទឹកដីតំបន់នេះបងទិញបងសួរទៅដីនៅនឹងមួយការ៉េហ្មងបងសួរទៅផ្ទះទល់មុខ condo យើងមកល្វែងក៏50 60 90ម៉ឺនទៅ1លានដែរនិយាយមែនណាបងប្អូនគឺទីតាំងល្អខ្លាំងហើយសួរថា condo ពីរជាន់ហ្នឹងដូចផ្ទះមិនគឺបងប្អូនមើលអឺស្រួលអស់បើនិយាយទៅគឺដូចផ្ទះហ្មងពីរជាន់អញ្ចឹងណាបងប្អូននេះហើយគឺយើងមានវេរ៉ង់ដាហើយនេះគឺជាន់ខាងលើគឺកញ្ចក់មួយផ្ទាំងទុកឲ្យយើងសម្រាប់គេនៅលើអីគឺស្អាតខ្លាំងមែនតើហ្មងយើងមើលពីចំហៀងមើលពីចំហៀងកន្លែងនេះគឺកន្លែងទទួលភ្ញៀវហ៎នេះបន្ទប់គេងរបស់យើងចដើឡើងទៅលើនេះបន្ទប់ទឹកហើយនេះគឺជាក្រានបាយនេះបងនេះបន្ទប់ទឹកឃើញទេបន្ទប់ទឹកនៅខាងក្រោមនេះនេះគឺទ្វារយើងចេញពីចដើយន្តមកចូលបន្ទប់ condo យើងតែរួមទៅគឺស្អាតធំទូលាយល្មមនៅហើយបងគិតមើលតម្លៃតែ50000ជាងឯងទាំងជាក់ស្ដែងបងមានបងលុយ50000ជាងនឹងចូលមកក្រុមហ៊ុនទេគឺបងបងរំលួតដល់អស់ការប្រាក់រយៈពេលដល់36ខែសំប្រាក់សំទ្រព្យបងប្អូនតគ្នាតនៅលើនឹងគម្រោង L Tower យើងកំពុងតែមានតម្លៃល្អបងប្អូនទិញជាមួយនឹងគម្រោង condo របស់ខ្ញុំមកមិនចាំបាច់បារម្ភនិយាយទៅទទួលបានសោកឬទទួលបានប្លង់រឹងភ្លាមភ្លាមតែម្ដងទិញដោយទំនុកចិត្តព្រោះគេទី1ទី2ខ្ញុំបងប្អូនមួយចំនួនគាត់បានដឹងពីគេឈ្មោះរបស់ខាងគម្រោងខ្ញុំហើយបងប្អូនទាំងអស់គ្នាបើសិនជាបងចង់ទិញ condo ដែលមានទំនុកចិត្តទិញហើយវិនិយោគដាក់ជួលបានទៀតនិយាយទៅបន្ទប់ L Tower ខ្ញុំទី1វិញរត់តែបន្ទប់ជួលអត់បានទេហើយជួលបានថ្លៃទៀតដោយសារ credit គម្រោងយើងគឺល្អខ្លាំងសូម្បីតែ quality មិត្តភាពប្រើប្រាស់ជួលអតិថិជនអីគឺបងបងមិនបាច់បារម្ភទេធានាទុកចិត្តបានហើយបងឯងគិតមើលតម្រាំនៅលើមហាវិថី5នីវងនេះទៀតមិនងាយទេណាបងទីតាំងហ្នឹងទៅរក condo ជួលនៅណាមានអត់ងាយមានទេជួលក៏បាត់តម្លៃតម្លៃថ្លៃដែរបើបងទិញវិនិយោគវិញណាគឺបានតម្លៃល្អហើយអត់ចេះខ្វះអតិថិជនជួលព្រោះគ្រប់នៅប្លុកហ្នឹងគឺស្ថាប័នការងារច្រើនណាស់ណានេះក៏ក្រសួងអានេះទូតនេះប្លុកនេះគឺទូតចាហើយនឹងមានក្រសួងអីជាច្រើនព័ទ្ធជុំវិញសាលារៀនសាលារូលសាលាសាកលវិទ្យាល័យនឹងមានស្ថាប័នច្រើនមែនតើអញ្ចឹងបងប្អូនទាំងគ្នាទិញដោយទំនុកចិត្តមិនថាទិញនៅទិញវិនិយោគដាក់ជួលអីគ្រប់យ៉ាងធានាថាទិញមិនខកបំណងឡើយអញ្ចឹងតមានឱកាសទិញណាបងប្អូនហើយ unit យើងក៏ចិត្តអត់ដែររួសរាន់ឡើង។